กระทรวงការងារควบคุมการบรรณบรรดาลจํานียงฉไนตำบลเป็ดนึงเครื่องอลังการในกัมพูชา រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាពីការគ្រប់គ្រងឲ្យមានការបណ្ដុះបណ្ដាលជំនាញឆ្នៃត្បូងនិងគ្រឿងអលង្ការនៅកម្ពុជាការបញ្ញើការគ្រប់គ្រងនេះបានធ្វើឡើងនៅក្នុងជំនួបជាមួយនឹងសមាគមពាណិជ្ជកម្មគ្រឿងអលង្ការនិងត្បូងមានតម្លៃនៅកម្ពុជាកាលពីថ្ងៃទី16ខែមករាឆ្នាំ2024កន្លងទៅនេះអគ្គនាយកហេនស៊ូរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍បញ្ជាក់ថាជំនាញឆ្នៃត្បូងពេជ្រនិងគ្រឿងអលង្ការមានសារៈសំខាន់ក្នុងការជំរុញវិស័យកែឆ្នៃត្បូងនិងគ្រឿងអលង្ការនៅកម្ពុជាលោកបណ្ឌិតឆាយស៊ីណា ប្រធានសមាគមពាណិជ្ជករគ្រឿងអលង្ការក្នុងត្បូងមានតម្លាយកម្ពុជាបានថ្លែងអំណរគុណទៅដល់ឯកឧត្តមរដ្ឋមន្ត្រីចំពោះការចង់ឲ្យមានការបានសម្បត្តិជំនាញបច្ចេកទេសកាយឆ្នៃត្បូងនិងគ្រឿងអលង្ការនេះប្រទេសកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះបាននិងកំពុងអភិវឌ្ឍវិស័យគ្រឿងអលង្ការក្នុងត្បូងមានតម្លាយរបស់ខ្លួនដោយទទួលបានឱកាសកាន់តែច្រើនជាងមុនបន្ទាប់ពីកម្ពុជាចូលទៅក្នុងប្រព័ន្ធពិភពលោក Kimberley Process នៅចុងឆ្នាំ2012និងបូករួមនឹងការអនុគ្រោះពន្ធទៅលើការនាំចេញគ្រឿងអលង្ការក្នុងត្បូងមានតម្លាយ កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកកំពុងតែទាញវិនិយោគិនពីខាងក្រៅច្រានឡើងឲ្យមកវិនិយោគលើការកែច្នៃត្បូងមានតម្លៃនៅក្នុងប្រទេសកម្ពុជាបើតាមប្រធានសមាគមពាណិជ្ជករគ្រឿងអលង្ការនឹងត្បូងមានតម្លៃកម្ពុជាបច្ចុប្បន្នទំងន់ពាណិជ្ជកម្មរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសដៃគូទៅលើគ្រឿងអលង្ការមានតម្លៃនេះមានទំងន់រហូតដល់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំដែលបានរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចប្រទេសកម្ពុជាផងដែរ